ហើយបើចង់ញ៉ាំសូកូនៅតំបន់ឆៅសានបានទេហើយបើចង់ញ៉ាំសូកូនៅតំបន់ឆៅសានគឺត្រូវតែមកហាងសូកដែលបើកហាងដោយវិជាជនឆៅសានផ្ទាល់ថ្ងៃនេះខ្ញុំនឹងមកញ៉ាំនៅហាងសូកឆៅសានមួយក្នុងរាជធានីភ្នំពេញគឺហាងដែលមានឈ្មោះថា Plaza អាហារគ្រួសារចិនតោះទៅ ចុះបងប្អូនខ្ញុំធ្វើសុកគឺធ្វើ20ឆ្នាំមកហើយញ៉ាំស៊ុបគោឆៅសានដែលខាតសាច់ត្រូវតែមានសាច់ស្រស់បន្ថែមជាមួយស៊ុបឆ្អឹងគោរបស់ពួកយើងដែរនិងបន្ថែមជាមួយរូបមន្តទឹកជ្រលក់ឆាសាពិសេសចំពោះរបៀបធ្វើគឺធ្វើតាមវិធីដើមរបស់ប្រជាជនឆៅសានជាវិធីដែលមានតាំងពីយូរយារណាស់មកហើយ សុកគោឆៅសាននេះគឺមានលក្ខណៈពិសេសគឺគ្រាន់តែលោកអ្នកអាចជ្រលក់លើកជ្រលក់លើកចំនួន3ដងជាការស្រេចដែលធ្វើឲ្យពេលវេលាចម្អិននេះខ្លាំងទៅជាចំណុចដ៏សំខាន់របស់សុកគោឆៅសានមកសម្លាញ់ចង់សាកភ្លក់ទេគឺជាទុំខ្លាំងណាស់ខ្ញុំនឹងចម្អិនខ្លាំងទៀតសម្រាប់ពួកយើងជាបន្តដើម្បីសាកភ្លក់សាច់ខ្លាញ់ជ្រូកនេះវិញម្ដងទោះបីជាវាជាខ្លាញ់ក៏ដោយប៉ុន្តែនៅពេលដែលវាឆ្អិនគឺស្រួយឆ្ងាញ់មែនទែន ឥឡូវអ្នកសាកភ្លក់ជ្រក់ស្បៃជូរនេះវិញម្ដងមើលមានតែនៅហាងមួយនេះទេដែលមានជ្រក់ប្រភេទនេះអ្វីដែលពិសេសបានមកដល់ហើយអ្នកទាំងអស់គ្នានេះគឺជាប្រហិតសាច់គោដែលឆ្ងាញ់ជាងគេប្រចាំហាងនៅពេលដែលវាឆ្អិនវានឹងលោតផ្លោតៗឡើងមកលើ ចំណែកចំណតរថយន្តរបស់ផ្លាសាអាហារគូសាចិនវិញគឺពិតជាធំណាស់លោកអ្នកមិនចាំបាច់ព្រួយបារម្ភរឿងចតរថយន្តនោះទេបងប្អូននៅភ្នំពេញកំភ្លេចណាស់វិញអ្នកមកភ្លក់សាច់គោនៅទីនេះទាំងអស់គ្នាលោកស្ដីបង